អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីតាមពិតខ្សែអ្នកប្រដាល់សសម្រាប់កីឡាប្រដាល់ស្រីដែលល្បីថ្ងៃមុននោះតាមពិតជា តFreshie ហើយក៏ជាខ្សែអ្នកប្រដាល់ថែមទៀតចាថាតើខ្សែប្រដាល់ខាងណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ព្រៃមិត្តបងប្អូនបានជ្រាបខ្លះហើយថាកាលពីពេលថ្មីៗនេះមានការចាប់អារម្មណ៍ទៅលើយុវតីម្នាក់បានកំពុងតែហាត់ប្រដាល់ក្បាច់គុនបុរាណខ្មែរដែលមានរូបសម្រស់ស្រស់ស្អាតសាច់សក្តិចៃនិងស្អាតមិនចាញ់តារាបានលេចមុខនៅលើបណ្ដាញសង្គម យ៉ាងណាមិញស្រាប់តែថ្ងៃនេះក៏មានការបែកធ្លាយថាយុវតីដែលកំពុងតែហាត់ប្រដាល់ក្បាច់គុនបុរាណខ្មែរនោះគឺជាអតីតFreshie Girlមួយរូបគឺកញ្ញាហាងជេជូអាយុ15ឆ្នាំធ្វើឲ្យប្រិមត្តសរសើរដល់នាងគ្រប់គ្នាព្រោះមើលទៅពិតជាមានភាពទាក់ទាញខ្លាំងមែនទែនជាមួយនឹងរូបរាងដ៏ស្រលូននិងពិតជាស្រស់ស្អាតខ្លាំងណាស់ពលគឺស័ក្តិសមជាម៉ូដែលតែម្ដង គូបញ្ជាក់ផងដែរថានៅក្នុងកម្មវិធីប្រកួតFreshie Girl and Boy Cambodiaនេះផងដែរកញ្ញាហាងជេជូបានជាប់ចំណាត់ថ្នាក់Freshie Girl រងប៉ុន្តែគេហាក់ឃើញថាពន្លកថ្មីរូបនេះកំពុងតែទទួលបានប្រជាប្រិយភាពមិនធម្មតាថែមទាំងទទួលបានការគាំទ្រយ៉ាងខ្លាំងរីឯការងារសិល្បៈវិញគេសង្កេតឃើញថានាងក៏កំពុងតែមមាញឹកជាមួយនឹងការថតស្ពនអោយក្រុមហ៊ុននានាគួរឲ្យកត់សម្គាល់ ចាតាមពិនឃើញកីឡាការនីសាច់សក្តិចៃមួយរូបប្រដាល់ថ្ងៃមុននោះតាមពិនគឺជាអតីតFreshie Girlដ៏ស្រស់ស្អាតមួយរូបហើយក៏ជាខ្សែស្រឡាយរបស់អ្នកប្រដាល់ផងដែរនាងគឺជាប្អូនស្រីបង្កើតរបស់សានរ៉ាឌីសានរ៉ាដិនអញ្ចឹងតើបានជាឃើញហាត់ប្រដាល់បែបនេះចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមជួយ subscribe និងរង់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា